្រមុំមេត្តាឲ្យខ្ញុំសុំស្គាល់ប្រវត្តិមិនសំខាន់ទេប្រងស្នេហ៍កុំព្រួយសំខាន់ថាស្រួយឬមួយក៏អត់មិនសំខាន់ទេប្រងស្នេហ៍កុំព្រួយសំខាន់ថាស្រួយឬមួយក៏អត់ស្រីសានពីណោគ្រូចប់មួតចង់ដឹងប្រវត្តិកាន់លេខទូរស័ព្ទលឹងកែវមានឆ្អិនដូចក្លិនអំបុកចង់ស្គាល់ភូមិស្រុកប្រាប់ឬមិនប្រាប់កៅមាសឆ្អិនដូចក្លិនអំបុកចង់ស្គាល់ភូមិស្រុកប្រាប់ឬមិនប្រាប់នេះមកទិញរីញ៉ែពូកែសាសាប់ស្រីតូចចំណាប់មិនប្រាប់ឈ្មោះទេរលប៉ុនអំទូកលុងតើភ្នំពេញអស់ហើយវិលវិញបងដុំអាយគេរលប៉ុនអំទូកលុងតើភ្នំពេញអស់ហើយវិលវិញបងដុំអាយគេអំបុកស្រីតូចពូកូចទាំងខ្លួនតែមិនល្មមទេដូចដាំងវាស្គរជីទូកនឹងខ្ញុំបើមុំទៅស្រុកអ្នកលោកអំបុកខ្លាយជាទេសចរជីទូកនឹងខ្ញុំបើមុំទៅស្រុកអ្នកលោកអំបុកខ្លាយជាទេសចរក្រមុំមេតាឲ្យខ្ញុំសុំស្គាល់ប្រវត្តិមិនសំខាន់ទេប្រងស្នេហ៍កុំព្រួយសំខាន់ថាស្រួយឬមួយក៏អត់មិនសំខាន់ទេប្រងស្នេហ៍កុំព្រួយសំខាន់ថាស្រួយឬមួយក៏អត់ស្រីសានពីណោគ្រូអូចប់មួតចង់ដឹងប្រវត្តិកាន់លេខទូរស័ព្ទលឹងកែវមានឆ្អិនដូចក្លិនអំបុកចង់ស្គាល់ភូមិស្រុកប្រាប់ឬមិនប្រាប់កៅមាសឆ្អិនដូចក្លិនអំបុកចង់ស្គាល់ភូមិស្រុកប្រាប់ឬមិនប្រាប់មកទិញរីញ៉ែពូកែសាសាប់ស្រីតូចចំណាប់មិនប្រាប់ឈ្មោះទេរលប៉ុនអំទូកលុងតើភ្នំពេញអស់ហើយវិលវិញបងដុំអាយគេរលប៉ុនអំទូកលុងតើភ្នំពេញអស់ហើយវិលវិញបងដុំអាយគេអំបុកស្រីតូចពូកូចទាំងធ្វើតែមិនល្មមទេដូចដាំងវាស្គរជីទូកនឹងខ្ញុំបើមុំទៅស្រុកអ្នកលោកអំបុកខ្លាយជាទេសចរជីទូកនឹងខ្ញុំបើមុំទៅស្រុកអ្នកលោកអំបុកខ្លាយជាទេសចរបងណែក